រឿងទាំង16យ៉ាងដែលអ្នកគិតថាការពិតប៉ុន្តែវាមិនមែនជាទូទៅអ្នកធ្លាប់ត្រូវបានគេប្រាប់នៅរឿងជាច្រើនតាំងពីតូចរហូតដល់ធំឬមួយក៏អ្នកធ្លាប់បានដឹងឮវាដោយខ្លួនឯងហើយអ្នកជឿជាក់ថាវាជាការពិតប៉ុន្តែនៅក្នុងចំណោមរឿងរ៉ាវជាច្រើនដែលអ្នកឮហើយគិតថាវាជាការពិតនោះពេលខ្លះវាមិនមែនជាការពិតនោះទេ1ចំនួនសត្វកណ្ដុរនៅទីក្រុងឡុងរឿងមិនពិតគ្រប់ទីកន្លែងដែលអ្នកធ្វើដំណើរនៅក្នុងទីក្រុងឡុងអ្នកនឹងប្រទះជួបនៅកណ្ដុររឿងពិតនៅតំបន់ប្រជុំជននៃប្រទេសអង់គ្លេសដែលមានកណ្ដុរប្រហែលជា 3.1 លានក្បាលដូចនេះប្រសិនបើកណ្ដុរទាំងនោះពង្រាយគ្នានោះក៏មានត្រឹមតែកណ្ដុរមួយក្បាលប៉ុណ្ណោះនៅក្នុងបរិវេណ5000ម៉ែត្រការ៉េក្នុងទីក្រុងឡុន2គឺការកាច់កុនលាក់ម្រាមដៃឲ្យឮសូរប្រប្រប់ធ្វើឲ្យមានជំងឺសន្លាក់ដៃរឿងមិនពិតអ្នកដែលកាច់កុនលាក់ម្រាមដៃរបស់ខ្លួនឲ្យឮសូរប្រប្រប់ដៃរបស់គេបន្តិចម្ដងបន្តិចម្ដងនឹងរមូលត្របាញ់ចូលគ្នាដូចជាក្រញ៉ាំគួរឲ្យខ្លាចរឿងពិតការសិក្សាជាច្រើនបង្ហាញថាគ្មានទំនាក់ទំនងគ្នារវាងទម្លាប់ខាងលើនៃជំងឺសន្លាក់ដៃនោះទេហើយសំឡេងដែលលាន់ឮប្រប្រប់នោះមិនមែនជាសំឡេងឆ្អឹងឬសន្លាក់នោះទេប៉ុន្តែវាគឺជាការបញ្ចេញជាតិកាសពីសន្លាក់ទី3ការមើលឃើញជញ្ជាំងក្រាតវល់ពីលំហរឿងមិនពិតគេអាចមើលឃើញជញ្ជាំងក្រោយវងពីឋានព្រះច័ន្ទប្រសិនបើគ្មានអ្វីបាំងបិទក្នុងលំហរឿងពិតកុំថាឡើយមើលឃើញភពព្រះច័ន្ទសូម្បីតែមើលពីស្ថានីយ៍លំហអន្តរជាតិដែលស្ថិតនៅក្នុងទីលំហចម្ងាយប្រមាណជា173មកក៏មើលមិនឃើញដែរទី4គឺទ្វារបង្គន់គឺគ្រោះថ្នាក់រឿងមិនពិតគឺការប៉ះដៃទ្វារបង្គន់សាធារណៈគឺដូចជាញ៉ាំនំសាំងវិចមានមេរោគរឿងពិតដៃបង្គន់សាធារណៈមានបាក់តេរីតិចជាងផ្ទៃផ្សេងផ្សេងនៃបង្គន់នេះបើតាមការពិសោធន៍ពើឡើងដោយសាកលវិទ្យាល័យ Arizona ម្យ៉ាងទៀតអ្នកត្រូវដឹងថាបាក់តេរីត្រូវការបរិស្ថានដែលកក់ក្តៅនិងមានសំណើមដើម្បីរស់ហើយអាចរស់នៅទីកន្លែងដែលមានផ្ទៃរឹងស្ងួតត្រឹមតែ2-3ម៉ោងប៉ុណ្ណោះទី5គឺសត្វត្រីមាសមានការចងចាំខ្លីរឿងមិនពិតខួរក្បាលដ៏តូចរបស់ត្រីធ្វើការកែតម្រូវនៃការចងចាំឬពិភពខាងក្រៅដែលឃើញរាល់4វិនាទីរឿងពិតអ្នកស្រាវជ្រាវពីវិទ្យាស្ថានបច្ចេកវិទ្យាក្នុងប្រទេសអ៊ីស្រាអែលបានធ្វើការរឹងសត្វត្រីដោយភ្ជាប់ការចងសំឡេងទៅនឹងការឲ្យចំណីគ្រប់ពេលដែលគេចាក់សំឡេងជាលក្ខណៈមួយសត្វត្រីនឹងហែល
ធ្វើមកគ្រោកចំណីរយៈពេល4ខែក្រោយមកសត្វត្រីនោះមានការឆ្លើយតបនៅក្នុងរបៀបដូចគ្នាដូចនេះត្រីមិនមានការចងចាំខ្លីនោះទេ6ស្ករកៅស៊ូនឹងស្ថិតនៅក្នុងខ្លួនរឿងមិនពិតប្រសិនបើអ្នកច្រឡំលាបស្ករកៅស៊ូចូលទៅក្នុងពោះនោះក្រពះពោះវៀនរបស់អ្នកត្រូវចំណាយពេលជាងកន្លះឆ្នាំដើម្បីរំលាយវារឿងពិត David Milau គឺជាគ្រូពេទ្យខាងក្រពះពោះវៀនកុមារនៃ Clinic Normous Children Clinic នៅក្នុងរដ្ឋ Florida បានអះអាងថានេះគឺជារឿងភូតកុហកប៉ុណ្ណោះការពិតវាស្ថិតនៅក្នុងក្រពះប្រហែលជាមួយសប្តាហ៍តែប៉ុណ្ណោះទី7គឺសម្លេងការផ្កាប្រវត្តិមិនលឺសោខ្ទោរឿងមិនពិតសម្លេងការផ្ការបស់សន្តាមិនលឺសោខ្ទោនោះទេរឿងពិតសម្លេងការផ្ការបស់សន្តាក៏លឺខ្ទោដូចសម្លេងទូទៅដែរប្រសិនបើចង់ដឹងច្បាស់អាចយកទាទៅដាក់ឲ្យស្រែកនៅក្នុងផ្លូវឬមួយក៏រួមក្រោមដីណាមួយនោះអ្នកនឹងដឹងច្បាស់ទី8ក្រចកនឹងសក់នៅបន្តលូតលាស់ក្រោយពេលដែលអ្នកស្លាប់រឿងមិនពិតក្រចកនឹងសក់នឹងនៅតែបន្តលូតលាស់នៅពេលដែលអ្នកស្លាប់ចំណែករឿងពិតវិញគឺនៅពេលដែលអ្នកស្លាប់សក់និងក្រចកដល់ពុកហុយដូចផ្នែកផ្សេងផ្សេងនៃរូបរាងកាយដែរដោយសារតែស្បែកស្រកឬជ្រៀលពីរាងកាយដែលស្លាប់ទើបធ្វើឲ្យក្រចកនិងសក់របស់យើងមើលទៅមានលក្ខណៈលូតវែងជាងមុន9មួកនិងកម្ដៅរឿងមិនពិតអ្នកបាត់បង់កម្ដៅជាច្រើនតាមក្បាលរបស់អ្នកដូចនេះហើយអ្នកគួរតែពាក់មួកនៅពេលធ្លាក់ព្រិលចំណែករឿងពិតវិញបន្តតាមការសិក្សានៅឆ្នាំ2006រកឃើញថានៅក្នុងស្ថានភាពត្រជាក់ក្មេងបញ្ចេញកម្ដៅរាងកាយប្រហែលត្រឹមតែ 10% ប៉ុណ្ណោះតាមក្បាលរបស់គេទី10កាក់ធ្លាក់ពីលើអគាររឿងមិនពិតដោយសារតែកម្លាំងទំនាញកាក់ដែលធ្លាក់ពីលើអគារខ្ពស់និងមានកម្លាំងដូចអាចកាយអាចធ្វើឲ្យបែកក្បាលបានចំណែករឿងពិតវិញគឺការពិតកាក់ដ៏តូចស្រាលនោះអាចធ្វើឲ្យអ្នកឈឺប្រសិនបើវាធ្លាក់ចំក្បាលអ្នកប៉ុន្តែវាមិនធ្វើឲ្យអ្នកស្លាប់នោះទេ11 5វិនាទីរឿងមិនពិតប្រសិនបើអ្នកធ្លាក់អាហារទៅលើកម្រាលហើយរើសយកមកវិញក្នុងពេល5វិនាទីនោះវាមិនមានបាក់តេរីនោះទេចំណែកឯរឿងពិតជាទូទៅកម្រាលគឺកខ្វក់ហើយបាក់តេរីមិនរងចាំដល់5វិនាទីទើបងើបឡើងទុំអាហារដែលធ្លាក់នោះទេគឺវាលឿនជាងការដែលអ្នកគិតទៅទៀត